fashion មានអត្ថន័យលើសពីសម្លៀកបំពាក់ឬវត្ថុស្រស់ស្អាតវាជាក្តីសុបិនដ៏ធំសម្រាប់ខ្ញុំ ក្នុងការចាប់យកក្តីសម័យអ្នកមិនអាចបោះបង់នោះទេអ្នកត្រូវដើរទៅមុខជានិច្ចដូច្នេះខ្ញុំត្រេកអរនឹងការអបអរនូវភាពជោគជ័យរបស់ខ្ញុំ